ខ្ញុំអាចឲ្យតែគួយចាក់ក្តារអាចទៅជួយអាមនីអានេះពេលគេជុំអាចឲ្យតែគួយចាក់ក្តារអាចទៅជួយអានេះពេលគេជុំអាចឲ្យតែគួយចាក់ក្តារអាចទៅជួយអានេះអានេះពេលគេជុំអាចឲ្យតែគួយចាក់ក្តារអាចទៅជួយអានេះអានេះពេលគេជុំអាចឲ្យតែគួយចាក់ក្តារអាចទៅជួយអានេះអានេះពេលគេជុំអាចឲ្យតែគួយចាក់ក្តារអាចទៅជួយអានេះអានេះពេលគេជុំអាចឲ្យតែគួយចាក់ក្តារអាចទៅជួយអានេះអានេះពេលគេជុំអាចឲ្យតែគួយចាក់ក្តារអាចទៅជួយអានេះអានេះពេលគេ
bye.